ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាចាក់ដោតណាស់នៅសុកសុកឆានសវណ្ណរាជបោះពាក្យប៉ុន្មានម៉ាត់ថាយកពេលវេលាដ៏មានតម្លៃរបស់អ្នកមកកិតចាញ់ជាលុយកុំយកពេលវេលារបស់អ្នកទៅកិតចាញ់ជាសម្រាប់ប្រុស ចាស់แฟนๆមិនតិចអ្នកទេប៉ិតជាស្គាល់លោកឆានសវណ្ណរាជជាជាមិនខានដែលជាតារាចម្រៀងប្រុសដ៏ល្បីឈ្មោះម្នាក់នៅក្នុងផលិតកម្មរស្មីហងមាសនោះហើយនៅតែទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់แฟนៗនៅបទចម្រៀងមនោសញ្ចេតនាយ៉ាងច្រើនរបស់លោកកាន់តែស្ដាប់កាន់តែពីរោះលន់លង់លន់លោចមិនចេះចិនណៃ ចំណែកម្សិលមិញនេះនាថ្ងៃទី1ខែឧសភាឆ្នាំ2022លោកបានទម្លាយរឿងមួយធ្វើឲ្យแฟนៗឡើងភ្ញាក់ដោយសារតែចាញ់ក្លិនផ្លែឈើកំពុងពេញនិយមមួយនេះលោកបានប្រាប់ថាម្សិលមិញរវល់ខ្លាំងណាស់អ្នកអើយតែឆ្លៀតមកឡាយកើបលុយជាមួយមេស្រីខ្ញុំ បានតែ6ម៉ោងក៏រត់ចោលគាត់ដោយសារតែទុរេនរឿងរាវភ្ជុះភ្លៀងសັດសាហាវយ៉ាងណាក៏ពូរីកមិនចោះចាញ់តែមកចាញ់នឹងក្លិនទុរេននឹងតែម្ដងស្បតឲ្យយកពេលវេលាដ៏មានតម្លៃរបស់អ្នកមកកិតចាញ់ជាលុយកុំយកពេលវេលា របស់អ្នកទៅកិតចាញ់ជាសម្រាមព្រោះខួរក្បាលយើងមិនមែនធុងសម្រាមនោះទេរីករាយនឹងញញឹមស្រឡាញ់អ្នកទាំងអស់គ្នាក្រោយឃើញបែបនេះធ្វើឲ្យអ្នកខ្លះពេញចិត្តនិងអ្នកខ្លះទៀតមិនពេញចិត្តត្រង់ពាក្យសម្រាមដោយហេតុនេះធ្វើឲ្យលោកឆានសវណ្ណរាជបន្ថែមនៅក្នុងខមមិនថា ជូនដល់មនុស្សជាទីស្រឡាញ់ខ្ញុំតែងតែសរសេរពាក្យនេះរហូតរឿងខួរក្បាលខ្ញុំមិនមែនធុងសម្រាមតាមសង្ឃដីការបស់លោកគ្រូគូសុភិបមិនមែនថាឲ្យបងប្អូនទេសរសេរមករហូតហើយការសរសេរមួយនេះគឺចង់ប្រាប់ពីហេតុផលដែលខ្ញុំឡាយសក់សក់ក៏បាត់ខ្លួន ដោយសារចាញ់ក្លិនទុរេនម៉េចក៏បានទៅជាថាខ្ញុំថាឲ្យបងប្អូនទៅវិញសូមមេត្តាយល់ក្នុងផ្លូវល្អផងចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាឲ្យក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា